Bác đã group chụp điệp xuống ôn được ở kia. Ngày đi đấy dương mình một nhắm. Đen ở kia. សូមអធិស្ឋានបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បាន Subscribe Channel YouTube របស់យើងខ្ញុំទេសូមបងប្អូនទាំងអស់គ្នាជួយ Subscribe Channel YouTube របស់យើងខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី YouTube របស់យើងខ្ញុំសូមអរគុណត្រសក់ផ្អែមភាសាអង់គ្លេសថាម៉េចគាត់ Golden Melon បងប្អូនទាំងអស់គ្នាយើងមកញ៉ាំត្រសក់ផ្អែមទាំងអស់គ្នា
Oke dah. Cantik kan?